ខ្ញុំបាទសូមធ្វើការអនុញ្ញាតគោរពនិងជម្រាបសួរពុកម៉ែបងប្អូននិងទស្សនិកជនជាទីគោរពថ្ងៃនេះជួបជាមួយនឹងខ្ញុំបាទ MC Play ខ្ញុំបាទសូមលើកយកនៅជោគជាតារាសីប្រចាំថ្ងៃសៅរ៍ថាតើនៅក្នុងថ្ងៃនេះដួងរាសីរបស់ពុកម៉ែបងប្អូនប្រែប្រួលផ្លាស់ប្ដូរទៅជាយ៉ាងដូចម្តេចនោះដើម្បីកុំឲ្យខាតពេលវេលាសូមអញ្ជើញរីករាយសន្តាប់ជាមួយនឹងខ្ញុំបាទដូចតទៅសម្រាប់អស់លោកអ្នកដែលកើតឆ្នាំជូតកណ្ដុរមាសអូបរ៉ាចិញ្ចឹមនាំលាភនាំជ័យនាំសុភមង្គលប្រាថ្នាអ្វីបានសម្រេចហើយអនាគតក្លាយជាអ្នកមានទ្រព្យស្ដុកស្ដំម៉ោងនាំលាភសំណាងគឺម៉ោង6ព្រឹកដល់ម៉ោង9យប់ពណ៌នាំលាភសំណាងគឺពណ៌សនិងពណ៌ក្រហមលេខនាំលាភសំណាងគឺលេខ44និងលេខ66សូមខមមិនលេខ888យកលេបសម្បត្តិទេវតាទ្រព្យមានបារមីស័ក្តិសិទ្ធិណាស់សេចេញភ្លាមទំនេរទាយឆុតបំផុតនិងមានសំណាងល្អនិងប្រទានសម្បត្តិមហាសេដ្ឋីមានលៀបមានជ័យមានលុយចូលហោហៀសម្រាប់ឆ្នាំជូតនៅថ្ងៃនេះជោគជាតារាសីរបស់អស់លោកអ្នកល្អប្រសើរហើយបើទោះបីធ្វើអ្វីក៏ដោយតែងតែមានការរីកចម្រើនលូតលាស់និងមានជោគមានជ័យល្អប្រសើរសម្រាប់អ្នកប្រកបមុខរបររកស៊ីជួញដូរវិញមានការប្រជែងគ្នាច្រើនជាពិសេសមានប្រទាំងប្រទើជាមួយអ្នកមានមុខរបរដូចគ្នាហេតុនេះក៏បីមានការបើកចិត្តឲ្យទូលេបន្តិចទៅគ្មានរឿងរ៉ាវចម្រូងចម្រាសណាមួយកើតឡើងសម្រាប់ការធ្វើដំណើរទីចិត្តឆ្ងាយមានភាពសុខដុមទាំងពេលទៅនិងពេលត្រឡប់មកវិញរីឯបញ្ហាសម្ព័ន្ធស្នេហាកំឡោះក្រមុំមានការជឿនលឿនទៅមុខនិងផ្អែមល្ហែមល្អចំពោះគ្នាប្រពៃសម្រាប់អស់លោកអ្នកដែលកើតឆ្នាំឆ្លូវកូននាំលាភនាំជ័យនាំសុភមង្គលប្រាថ្នាអ្វីបានសម្រេចហើយអនាគតក្លាយជាអ្នកមានទ្រព្យសម្បត្តិស្ដុកស្ដំម៉ោងនាំលាភសំណាងគឺម៉ោង4ព្រឹកដល់ម៉ោង6ល្ងាចពណ៌នាំលាភសំណាងគឺពណ៌ក្រហមនិងពណ៌សលេខនាំលាភសំណាងគឺលេខ88និងលេខ99សូមខមមិនលេខ999យកលេខសម្បត្តិទេវតាទ្រព្យមានបារមីស័ក្តិសិទ្ធិណាស់សេចេញភ្លាមទំនេរទាយឆុតបំផុតនិងមានសំណាងល្អមានលេខមានជ័យមានលុយចូលហោហៀចំពោះឆ្នាំឆ្លូវនៅថ្ងៃនេះបើទោះបីធ្វើអ្វីក៏ដោយប្រយ័ត្នប្រយែងការទទួលខូចខាតអ្វីមួយរកនឹកស្មានមិនដល់ក្រៅពីនេះបើមានការទំនាក់ទំនងការងារឬធ្វើអ្វីមួយងាយមានការភ្លៀងផ្លាត់ណាស់ក៏បីមានការប្រុងប្រយ័ត្នប្រយែងទៅជៀសផុតពីផលលំបាកទាំងពួងទៅរួចសម្រាប់ការធ្វើដំណើរទីជិតឆ្ងាយចូលប្រយ័ត្នប្រយែងក្រុមមនុស្សបៀតបៀនយាយីដោយប្រការណាមួយរីឯបញ្ហាសេចក្តីស្នេហាប្រុសស្រីមានដំណើរការថយក្រោយចូលមានការប្រយ័ត្នប្រយែងចំនួនវិវាទឈានដល់ការបែកបាក់សម្រាប់អស់លោកអ្នកដែលកើតឆ្នាំខាលខ្លាសេដ្ឋីចិញ្ចឹមមានប្រាជ្ញាឆ្លាតវៃមានគំនិតភ្លឺថ្លាហើយអនាគតក្លាយជាអ្នកមានអំណាចនិងទ្រព្យស្ដុកស្ដំម៉ោងនាំលាភសំណាងគឺម៉ោង5ព្រឹកដល់ម៉ោង8យប់ពណ៌នាំលាភសំណាងគឺពណ៌សនិងពណ៌លឿងលេខនាំលាភសំណាងគឺលេខ68និងលេខ99សូមខមមិនលេខ555យកលេខសម្បត្តិទេវតាទ្រព្យមានបារមីស័ក្តិសិទ្ធិណាស់សេចេញភ្លាមទំនេរទាយឆុតបំផុតនិងមានសំណាងល្អនិងប្រទានសម្បត្តិមហាសេដ្ឋីមានលៀបមានជ័យមានលុយចូលហោហៀចំពោះឆ្នាំខាលនៅថ្ងៃនេះការប្រកបការងារមានការជឿនលឿនច្រើនផ្នែកក្នុងនេះមិនថាជារឿងប្រកាសឬក៏រឿងផ្ទាល់ខ្លួននោះឡើយសម្រាប់អ្នកប្រកបមុខរបររកស៊ីជួញដូរវិញមានការរលូនទៅមុខល្អនិងការរកប្រាក់កម្រៃទៀតសោតក៏គ្រាន់បើជាងមុនផងសម្រាប់ការធ្វើដំណើរទីជិតឆ្ងាយជួបភាពសុខដុមទាំងពេលទៅនិងពេលត្រឡប់មកវិញរីឯបញ្ហាសម្ព័ន្ធស្នេហាកំឡោះក្រមុំឬមេម៉ាយពោះម៉ាយក្តីជួបរឿងការយល់ខុសនិងភាពប្រចែកប្រច័ណ្ឌកំពុងលុកលុយច្រើនដូចនេះត្រូវកាត់បន្ថយការបង្កើតចំនួនវិវាទចេញពីខ្លួនខ្លះទៅប្រសើរសម្រាប់អស់លោកអ្នកដែលកើតឆ្នាំថោះទុនសាយមាសមានបារមីដាច់ជះមានអំណាចមានមនុស្សជាច្រើនជួយជ្រោមជ្រែងការងារតូចធំដើម្បីឲ្យអនាគតក្លាយជាអ្នកមានអំណាចនិងទ្រព្យសម្បត្តិមហាសាលម៉ោងនាំលាភសំណាងគឺម៉ោង6ព្រឹកដល់ម៉ោង8យប់ពណ៌នាំលាភសំណាងគឺពណ៌ក្រហមនិងពណ៌ផ្កាឈូកលេខនាំលាភសំណាងគឺលេខ72និងលេខ87សូមខមមិនលេខ168យកលេខសម្បត្តិមហាសេដ្ឋីមានបារមីស័ក្តិសិទ្ធិណាស់សេចេញភ្លាមទំនេរទាយឆុតបំផុត
នឹងមានសំណាងល្អនិងប្រទានសម្បត្តិមហាសេដ្ឋីមានលៀបមានជ័យមានលុយចូលហោហៀចំពោះឆ្នាំថោះនៅថ្ងៃនេះបើលោកអ្នកមានការចាត់ចែងកិច្ចការងារចាស់ឬក៏កិច្ចការងារដែលនៅសេសសល់ពីមុនមកតែងតែផ្ដល់ផលល្អនៅពេលក្រោយវិញជានិច្ចចំពោះអ្នកប្រកបមុខរបររកស៊ីជួញដូរវិញមានការចម្រើនលូតលាស់ទៅមុខដូច្នោះជាឱកាសល្អក្នុងការផ្លាស់ប្ដូរមុខរបរឬបើកធ្វើចំនួនតូចធំបំផុតសម្រាប់ការធ្វើដំណើរទីជិតឆ្ងាយជួបសេចក្តីសុខក្សេមក្សាន្តដោយសពមួយដងរីឯបញ្ហាសម្ព័ន្ធស្នេហាប្រុសស្រីមានភាពយកចិត្តទុកដាក់និងផ្អែមល្ហែមល្អចំពោះគ្នាប្រពៃសម្រាប់អស់លោកអ្នកដែលកើតឆ្នាំរោងពោះអ្នកក្រេតមន្ត្រីចិញ្ចឹមធ្វើកិច្ចការងារអ្វីមួយអ្នកតែងតែមានគំនិតជ្រះថ្លាប្រាថ្នាអ្វីបានសម្រេចហើយការងារតូចធំតែងតែមានអ្នកគ្រប់គ្រងទំនុកបំរុងសពគ្រប់បែបយ៉ាងម៉ោងនាំលេបសំណាងគឺម៉ោង5ព្រឹកដល់ម៉ោង8យប់ពណ៌នំលាបសំណាងគឺពណ៌ប្រផេះនិងពណ៌ក្រហមលេខនំលាបសំណាងគឺលេខ58និងលេខ67សូមខមមិនលេខ168យកលាបសម្បត្តិអុកញ៉ាមានបារមីស័ក្តិសិទ្ធិណាស់សេចេញភ្លាមទំនេរទេឆត់បំផុតនិងមានសំណាងល្អនិងប្រទានសម្បត្តិមហាសេដ្ឋីមានលាបមានជ័យមានលុយចូលហោហៀចំពោះឆ្នាំរោងនៅថ្ងៃនេះបើទោះបីធ្វើអ្វីក៏ដោយតែងតែមានការជឿនលឿនគួរសមម្លោះហើយរាល់កិច្ចការងារបើលោកអ្នកសម្រុកធ្វើតែងតែបានជោគជ័យត្រឡប់មកវិញសម្រាប់អ្នកប្រកបមុខរបររកស៊ីជួញដូរវិញឃើញថាទាំងការជួញទីជិតឆ្ងាយមានភាពលំនឹងល្អពោលគឺមិនមានអ្វីប្រែប្រួលដូចជាទីគាត់សំកនោះទេសម្រាប់ការធ្វើដំណើរទីជិតឆ្ងាយមានភាពប្រទាំងប្រទើនិងបញ្ហារត់ចូលច្រើនក៏បីមានការប្រុងប្រយ័ត្នប្រយែងរីឯបញ្ហាសម្ព័ន្ធស្នេហាកំឡោះក្រមុំព្រោះតែពេលនេះមានរឿងរ៉ាវចូលមកកកផ្លូវចិត្តធ្វើឲ្យកើតមានការប្រទាំងប្រទើគ្នាច្រើនសម្រាប់អស់លោកអ្នកដែលកើតឆ្នាំម្សាញ់ពស់ទេវតាចិញ្ចឹមមានលៀបមានជ័យមានមនុស្សជាច្រើននាំគ្នាស្រឡាញ់រាប់អានសាទរម៉ោងនាំលៀបសំណាងគឺម៉ោង6ព្រឹកដល់ម៉ោង7យប់ពណ៌នាំលៀបសំណាងគឺពណ៌ខ្មៅនិងពណ៌សលេខនាំលេបសំណាងគឺលេខ56និងលេខ85សូមខមមិនលេខ999យកលេបសម្បត្តិមហាទ្រព្យលុយរយលានមានបារមីស័ក្តិសិទ្ធិណាស់សេចេញភ្លាមទំនេរទេឆត់បំផុតនិងមានសំណាងល្អនិងប្រទានសម្បត្តិមហាសេដ្ឋីមានលៀបមានជ័យមានលុយចូលហោហៀចំពោះឆ្នាំម្សាញ់នៅថ្ងៃនេះលោកអ្នកធ្វើអ្វីក៏ដោយតែងតែមានការប្រុងប្រយ័ត្នប្រយែងនិងយកចិត្តត្រជាក់ដាក់ខ្លួនឲ្យបានកម្រិតខ្ពស់ទើបមិនមានបញ្ហាចោទឡើងសម្រាប់អ្នករកស៊ីជួញដូរមិនត្រូវបោះទុនអ្វីមួយដោយតក់ក្រហល់ឡើយបើពុំនោះទេនឹងជួបរឿងសោយអស់ប្រាក់កាក់ពីខ្លួនហើយត្រូវមកដេកសោកស្ដាយពុំខានសម្រាប់ការធ្វើដំណើរទៅទិសឦសានឲ្យប្រយ័ត្នប្រយែងបញ្ហាក្រក់ចូលយាយីបន្តិចរីឯសម្ព័ន្ធស្នេហាកំឡោះក្រមុំមានដំណើរការប្រែប្រួលផ្លាស់ប្ដូរពីព្រោះងាយទាំងផ្អែមល្ហែមហើយក៏ងាយនឹងទាស់ទែងគ្នាដែរសម្រាប់អស់លោកអ្នកដែលកើតឆ្នាំមុំមីសេះមេតបចិញ្ចឹមនាំលៀបនាំជ័យនាំសុភមង្គលប្រាថ្នាអ្វីបានសម្រេចហើយអនាគតខ្លាចជាអ្នកមានទ្រព្យសម្បត្តិស្ដុកស្ដំម៉ោងនាំលៀបសំណាងគឺម៉ោង6ព្រឹកដល់ម៉ោង7យប់ពណ៌នាំលៀបសំណាងគឺពណ៌ខ្មៅនិងពណ៌ក្រហមលេខនាំលៀបសំណាងគឺលេខ47និងលេខ56សូមខមមិនលេខ168យកលៀបសម្បត្តិទេវតាទ្រព្យមានបារមីស័ក្តិសិទ្ធិណាស់សេចេញភ្លាមទំនេរទេឆត់បំផុតនិងមានសំណាងល្អនិងប្រទានសម្បត្តិមហាសេដ្ឋីមានលៀបមានជ័យមានលុយចូលហោហៀចំពោះឆ្នាំមុំមីនៅថ្ងៃនេះដំណើរជីវិតរបស់អស់លោកអ្នកល្អប្រសើរប៉ុន្តែយ៉ាងណាសម្រាប់ស្ត្រីនៅមានគ្រោះយាយីនៅឡើយដូចនេះទោះធ្វើអ្វីតែងតែមានការមិនភ្លឺថ្លាដោយកបបំណងប៉ុន្មាននោះទេសម្រាប់អ្នកប្រកបមុខរបររកស៊ីជួញដូរក្នុងថ្ងៃនេះដែរបើចង់បោះទុនតូចធំមិនមានអ្វីទាស់ខុសទេព្រោះថាផលជាផ្លែផ្កាដែលទទួលបានមកវិញក៏សំដូចប្រកបមួយចំនួនផងសម្រាប់ការធ្វើដំណើរទីជិតឆ្ងាយជួបសេចក្តីសុខក្សេមក្សាន្តដោយសពមួយដងរីឯសម្ព័ន្ធស្នេហាកំឡោះក្រមុំមានភាពស្រស់ស្រាយនិងផ្អែមល្ហែមប្រៀបដូចជាត្រីក្នុងទឹកនៃរដូវវស្សា
សម្រាប់អស់លោកអ្នកដែលកើតឆ្នាំមុំមេពពែមាសមានបារមីដែលជាឈ្នះអមេសត្រូវប្រាថ្នាអ្វីបានសម្រេចនឹងអនាគតក្លាយជាសេដ្ឋីគេហបតីឬក៏អ្នកមានជាន់ខ្ពស់ម៉ោងនាំលេបសំណាងគឺម៉ោង6ព្រឹកដល់ម៉ោង8យប់ពណ៌នាំលេបសំណាងគឺពណ៌លឿងនិងពណ៌សលេខនាំលេបសំណាងគឺលេខ52និងលេខ67សូមខមមិនលេខ777យកលេបសម្បត្តិអ្នកមានជាន់ខ្ពស់មានបារមីស័ក្តិសិទ្ធិណាស់សេចេញភ្លាមទំនេរទេឆុតបំផុតនិងមានសំណាងល្អនិងប្រទានសម្បត្តិមហាសេដ្ឋីមានលេបមានជ័យមានលុយចូលហោហៀចំពោះឆ្នាំមុំមេនៅថ្ងៃនេះបើទោះបីលោកអ្នកធ្វើអ្វីក៏ដោយតែងតែមានការគិតមុខគិតក្រោយពីព្រោះថាផលអាក្រក់នោះងាយកាត់ឡើងជាងសពមួយដងសម្រាប់អ្នកប្រកបមុខរបររកស៊ីជួញដូរនៅថ្ងៃនេះមុននឹងចង់ចោះទុនធ្វើអ្វីមួយត្រូវតែចេះគិតគូរឲ្យបានច្បាស់លាស់ជាមុនសិនមុននឹងអនុវត្តជាក្រោយទើបអាចទទួលបានផលល្អរីឯសម្ព័ន្ធស្នេហាកំឡោះក្រមុំមានដំណើរការប្រែប្រួលផ្លាស់ប្ដូរពីព្រោះងាយទាំងផ្អែមល្ហែមហើយក៏ងាយនឹងទាស់ទែងគ្នាដែរសម្រាប់អស់លោកអ្នកដែលកើតឆ្នាំវោកស្វាមន្ត្រីចិញ្ចឹមនាំលេបនាំជ័យនាំសុភមង្គលប្រាថ្នាអ្វីបានសម្រេចហើយអនាគតខ្លាយជាអ្នកមានទ្រព្យស្ដុកស្ដំម៉ោងនាំលេបសំណាងគឺម៉ោង5ព្រឹកដល់ម៉ោង8យប់ពណ៌នាំលេបសំណាងគឺពណ៌ខ្មៅនិងពណ៌សលេខនាំលេបសំណាងគឺលេខ26និងលេខ96សូមខមមិនលេខ168យកលេបមហាសំពៅលួងមានបារមីស័ក្តិសិទ្ធិណាស់សេចេញភ្លាមទំនេរទេឆុតបំផុតនិងមានសំណាងល្អនិងប្រទានសម្បត្តិមហាសេដ្ឋីមានលេបមានជ័យមានលុយចូលហោហៀចំពោះឆ្នាំវោកនៅថ្ងៃនេះបើទោះបីប្រកបកិច្ចការងារអ្វីលោកអ្នកងាយមានការប៉ះទង្គិចជាមួយមនុស្សនៅក្បែរខ្លួនណាក៏បីមានការប្រុងប្រយ័ត្នប្រយែងបន្តិចទៅពុំមានបញ្ហាចម្រូងចម្រាសណាមួយកើតឡើងសម្រាប់ការរស់នៅក្នុងរង្វង់គ្រួសារត្រូវតែចេះអត់ឱនឲ្យគ្នាទៅមានភាពសុខដុមនិងប្រកាសមិនសូវហូរធ្លាក់ចេញសម្រាប់អ្នកប្រកបមុខរបររកស៊ីជួញដូរក្នុងថ្ងៃនេះការរកផលចំណូលជួបការលំបាកហើយតតែស្វែងរកបន្តិចទៅប្រកាសហូរចូលក្រនចិញ្ចឹមគ្រួសាររីឯសម្ព័ន្ធស្នេហាកំឡោះក្រមុំមានការជឿនលឿនទៅមុខនិងមានភាពផ្អែមល្ហែមល្អចំពោះគ្នាប្រពៃសម្រាប់អស់លោកអ្នកដែលកើតឆ្នាំរកាមន់មាសប្រាក់នាំលេបនាំសំណាងអបរាជចិញ្ចឹមមានសំណាងល្អឈ្នះអមេសត្រូវប្រាថ្នាអ្វីបានសម្រេចនឹងអនាគតខ្លាយជាសេដ្ឋីគេហបតីឬក៏អ្នកមានជាន់ខ្ពស់ម៉ោងនាំលេបសំណាងគឺម៉ោង5ព្រឹកដល់ម៉ោង7យប់ពណ៌នាំលេបសំណាងគឺពណ៌លឿងនិងពណ៌សលេខនាំលេបសំណាងគឺលេខ85និងលេខ92សូមខមមិនលេខ168យកលេបសម្បត្តិអ្នកមានជាន់ខ្ពស់មានបារមីស័ក្តិសិទ្ធិណាស់សេចេញភ្លាមទំនេរទេឆុតបំផុតនិងមានសំណាងល្អនិងប្រទានសម្បត្តិមហាសេដ្ឋីមានលេបមានជ័យមានលុយចូលហោហៀចំពោះឆ្នាំរកានៅថ្ងៃនេះផ្ដល់ផលល្អសម្រាប់ការសម្រេចចិត្តការងារឬក៏បណ្ដាក់ទុនរកស៊ីក្នុងរឿងអ្វីមួយពីព្រោះថាផលជាផ្លែផ្កាឆ្លើយតបមកវិញគ្រាន់ជាទីពេញចិត្តជានិច្ចបើជាអ្នកប្រកបមុខរបររកស៊ីជួញដូរមានការលក់ចេញទិញចូលគ្រាន់រស់រវើកគួរសមហើយបើចង់ចរចារឿងអ្វីមួយតែងតែផ្ដល់ផលសម្រេចជានិច្ចរីឯគូស្នេហ៍កំឡោះក្រមុំមានការរីកចម្រើនលូតលាស់ទៅមុខនិងបើមានការចង់ផ្សំផ្គុំគ្រួសារផងជាឱកាសល្អប្រពៃបំផុតសម្រាប់អស់លោកអ្នកដែលកើតឆ្នាំចសំណក់នាំលេបនាំសំណាងអបរាជចិញ្ចឹមមានសំណាងល្អឈ្នះអស់មេសត្រូវប្រាថ្នាអ្វីបានសម្រេចនឹងអនាគតខ្លាយជាអ្នកមានទ្រព្យសម្បត្តិស្ដុកស្ដំម៉ោងនាំលេបសំណាងគឺម៉ោង6ព្រឹកដល់ម៉ោង7យប់ពណ៌នាំលេបសំណាងគឺពណ៌ក្រហមនិងពណ៌ទឹកក្រូចលេខនាំលេបសំណាងគឺលេខ04និងលេខ87សូមខមមិនលេខ999យកលេបសម្បត្តិអ្នកមានជាន់ខ្ពស់មានបារមីស័ក្តិសិទ្ធិណាស់សេចេញភ្លាមទំនេរទេឆុតបំផុតនិងមានសំណាងល្អនិងប្រទានសម្បត្តិមហាសេដ្ឋីមានលេបមានជ័យមានលុយចូលហោហៀចំពោះឆ្នាំចនៅថ្ងៃនេះលោកអ្នកធ្វើអ្វីក៏ដោយតែងតែទទួលនៅភាពកក់ក្ដៅខ្លះត្រជាក់ខ្លះ
ហើយការបំពេញកិច្ចការងារអ្វីមិនសូវជារលូនល្អប៉ុន្មានទេព្រោះមានបញ្ហារកម្មចិត្តខ្លះយាយីសម្រាប់អ្នកប្រកបមុខរបររកស៊ីជួញដូរក្នុងថ្ងៃនេះវិញបើលោកអ្នកចង់បោះទុនតូចធំឬក៏ចង់រកស៊ីចូលហ៊ុនជាមួយអ្នកដទៃត្រូវតែចេះត្រួតពិនិត្យឲ្យបានគ្រប់ជ្រុងជ្រោយបើពុំនោះទេអាចជួបផលអាក្រក់ណាមួយនៅថ្ងៃខាងមុខជាពុំខានរីឯបញ្ហាសម្ព័ន្ធស្នេហាកំឡោះក្រមុំបើស្រឡាញ់គ្នាយូរហើយចង់ផ្សំផ្គុំគ្រួសារជាឱកាសល្អប្រពៃបំផុតសម្រាប់អស់លោកអ្នកដែលកើតឆ្នាំកុរជ្រូកនាំលាភនាំជ័យនាំសុភមង្គលប្រាថ្នាអ្វីបានសម្រេចហើយអនាគតខ្លាចជាអ្នកមានទ្រព្យស្ដុកស្ដំម៉ោងនាំលាភសំណាងគឺម៉ោង5ព្រឹកដល់ម៉ោង6យប់ពណ៌នាំលាភសំណាងគឺពណ៌ប្រផេះនិងពណ៌សលេខនាំលាភសំណាងគឺលេខ59និងលេខ75សូមខមមិនលេខ168យកលេខសម្បត្តិទេវតាទ្រព្យមានបារមីស័ក្តិសិទ្ធិណាស់សេចេញភ្លាមទំនេរទេឆត់បំផុតនិងមានសំណាងល្អនិងប្រទានសម្បត្តិមហាសេដ្ឋីមានលាភមានជ័យមានលុយចូលហោហៀចំពោះឆ្នាំកុរនៅថ្ងៃនេះដំណើរជីវិតរបស់អស់លោកអ្នកឃើញថាល្អប្រសើរហេតុនេះបើចង់ធ្វើអ្វីតែងតែផ្ដល់ផលជាផ្លែផ្កាមកវិញគ្រាន់ជាទីពេញចិត្តជានិច្ចសម្រាប់ការរស់នៅមានភាពសុខដុមនិងក្នុងរង្វង់គ្រួសារបើមានបញ្ហាជំលោះវិវាទជាពេលវេលាល្អក្នុងការដោះស្រាយសម្រាប់អ្នកប្រកបមុខរបររកស៊ីជួញដូរនៅថ្ងៃនេះវិញបើលោកអ្នកចង់បើកហាងថ្មីឬក៏ចង់ប្រកបមុខជំនួញអ្វីមួយជាឱកាសល្អប្រពៃបំផុតការធ្វើដំណើរទីជិតឆ្ងាយមានភាពសុខដុមទាំងពេលទៅនិងពេលត្រឡប់មកវិញតែបញ្ហាសម្ព័ន្ធស្នេហាកំឡោះក្រមុំបានស្គាល់ចិត្តស្គាល់ថ្លើមគ្នាយូរហើយជាឱកាសល្អក្នុងការផ្សំផ្គុំគ្រួសារបំផុតបាទចំពោះជោគជាតារាសីប្រចាំឆ្នាំទាំង12ខ្ញុំបាទក៏សូមបញ្ចប់ត្រឹមតែប៉ុណ្ណេះជាចុងក្រោយប្រសិនបើមានពាក្យលើសលួសខ្វះខាតត្រង់ប្រការណាមួយសូមពុកម៉ែបងប្អូនជួយអធិស្ឋានដល់រូបខ្ញុំបាទផងហើយខ្ញុំបាទក៏សូមអរគុណនិងសូមជម្រាបលា